xâm lên sạc cùng bố rấy ẩn cờ. Tì ní, vị chú xâm lên sạc cùng bố rấy ẩn cờ. សំឡេងសាក់គុំបរិយង្គោផ្សាយចេញពីមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, Rod, North Carolina, សហរដ្ឋអាមេរិក ពិជសំឡេងសាក់គុំបរិយង្គោ ជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោកដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គោរួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រ សង្គមវិជាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំប្រកាសណាចំបាតអូខំសឿមសូមនមស្ការចំពោះព្រះធារានុធារៈគ្រប់ព្រះអង្គជាទីសក្ការៈ សូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិញ្ញោចទីគោរពរាប់អានពោលទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈបល្យៈសូមមានដល់ប្តីគុំចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសពកាលចប់វេលាតរៀងទៅកុំបីអខានឡើយ លំដាប់តទៅនេះខ្ញុំកណាកម្បាតសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអង្គារ10កើតខែផល្គុនឆ្នាំវកអត្តស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី7ខែមីនាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍បរិយង្គោ នាទីសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុងកូឡំបូសរដ្ឋអូហាយូនិងបញ្ចប់កម្មវិធីផ្សាយដោយអាហានព្រះត្រៃបៃតងបាទឥឡូវនេះសូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចេញនាងខ្ញុំសូមអរគុណនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនគណៈបកប្រឆាំងមិនទាន់ឆ្លើយតបនឹងសំណើបកកម្មណាចឲ្យសូមកែប្រែខ្លឹមសារភាសាឡាវលោកកឹមសុខស្នើលោកហ៊ុនសែនបញ្ចុះបញ្ជូនមនុស្សទៅបញ្ចុះបញ្ចូលលោកនៅពន្ធនាគារស្ថានភាពប្រទេសមីយ៉ាន់ម៉ាក្រោមការដឹកនាំជាតិមួយឆ្នាំរបស់រដ្ឋាភិបាលស៊ីវិល ខ្ញុំសូមជូនព័ត៌មានពុសាគណៈបកប្រជាជនកម្ពុជាបានពមៀនប្តឹងគណៈបកប្រឆាំងទៅកាន់តុលាការក្នុងករណីដែលគណៈបកប្រឆាំងដល់ធំមួយនេះមិនកែប្រែខ្លឹមសារពាក្យស្លោកដូមេឃុំបំរើបដាក់មេឃុំបំរើរាសម្រាប់គណៈបកកម្មាណិតពាក្យស្លោកនេះមានចរិតញុះញង់បង្កនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់ទូទាំងប្រទេសប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងបានអះអាងថា ពាក្យស្លោកនេះមិនមែនសំដៅទៅលើមេឃុំគណៈបកកណ្ដាលនោះទេនៅក្នុងសេចក្តីប្រកាសព័ត៌មានចុះកាលពីថ្ងៃទី6ខែមីនាឆ្នាំ2017នេះគណៈបកកណ្ដាលបានផ្ញើសារព័ត៌មានទៅកាន់គណៈបកប្រឆាំងតែកាន់តុលាការក្នុងករណីគណៈបកប្រឆាំងមិនកែប្រែខ្លឹមសារនេះជាបន្ទាន់តាមរយៈអង្គសម័យវិសម័យរបស់គណៈបកប្រឆាំងកាលពីថ្ងៃទី2ខែមីនាសប្តាហ៍មុន គណៈបកប្រឆាំងបានដាក់ចេញគោលនយោបាយអធិភាព5ចំណុចសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខរួមមានទី1ពង្រឹងសិទ្ធិអំណាចពលរដ្ឋទី2លើកកម្ពស់ជីវភាពពលរដ្ឋនិងអភិវឌ្ឍទី3កាត់បន្ថយសេវាសាធារណៈ
ទី4ការបណ្ដឹងសន្តិសុខនិងទី5វិមជ្ឈការថាវិការតាមរយៈការទម្លាក់ថាវិការ50ម៉ឺនដុល្លារឲ្យមេឃុំសង្កាត់នីមួយៗនៅពេលដែលគណៈបកប្រឆាំងឈ្នះឆ្នោតជាដើមគោលនយោបាយអាទិភាពទាំង5គឺស្ថិតនៅក្រោមពាក្យស្លោកយ៉ាងខ្លីថាដូមេឃុំបំរើបដាក់មេឃុំបំរើទេ បើតាមន្ត្រីគណៈបកប្រឆាំងលើកឡើងថាសន្យោបាយនេះខ្លីនឹងងាយស្រួលក្នុងការចងចាំឆ្លើយតបទៅនឹងរបាយការណ៍របស់គណៈបកកណ្ដាលណៃនៅថ្ងៃនេះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកប្រឆាំងបានលើកឡើងថាខ្លឹមសារនេះមិនសម្ដៅដល់មេឃុំគណៈបកនយោបាយណាមួយនោះទេលោកបានស្នើត្រឡប់ទៅកាន់គណៈបកកណ្ដាលណៃវិញថាសូមឲ្យគណៈបកកណ្ដាលណៃពិនិត្យលើខ្លឹមសារនេះឡើងវិញលោកថាខ្លឹមសារនេះមិនខុសច្បាប់នោះទេចំណែកឯលោកអេង
លោកមេខុមបំរើប៉ដាក់មេខុមបំរើនេះត្រូវបានគណៈបកកណ្ដាលអំណាចលើកឡើងថាមានចរិតញុយញុកបង្កនឹងប្រមាថនោះលោកយល់ឃើញថាពាក្យស្លោកនេះបានជំរុញនឹងការលើកទឹកចិត្តឲ្យមេខុមដែលទទួលបានការគ្រប់គ្រងពីប្រដ្ឋនៅពេលបោះឆ្នោតធ្វើការងារបំរើប្រដ្ឋកុំឲ្យបំរើគណៈបកតែប៉ុណ្ណោះ ពាក្យស្លោកនេះគេអាចហាមមិនឲ្យគណបកប្រឆាំងយកមកប្រើប៉ុន្តែគេមិនអាចហាមពលរដ្ឋមិនឲ្យយកមកប្រើបានដែរអ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរសើរម្ដងរបស់លោកហ៊ុនសែនបានស្នើលោកហ៊ុនសែនឲ្យចូលបញ្ជុំរួចទៅបញ្ជុំបញ្ចូលលោកនៅក្នុងពន្ធនាគារព្រៃសរនិងគម្រាមលោកដាក់គុកងឹតជាថ្នូរបាននៅក្រៅឃុំប៉ុន្តែការលើកឡើងនេះ ត្រូវបានមេធាវីកាលពីក្រោយលោកហ៊ុនសែនធ្វើការបដិសេធលោកកឹមសុខបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានដូចនេះគឺក្រោយពីសភាស៊ើបសួរនៃសាលាឧទ្ធរណ៍បានបញ្ចប់សវនកម្មអសន្តិណៈដោយច្រានចាំម្ដងរបស់លោកជួងជុងងីដែលស្នើសុំឲ្យកុករីរបស់លោកបាននៅក្រៅឃុំជាបណ្ដោះអាសន្នការសម្រេចតម្កល់នៃការឃុំខ្លួនរបស់តុលាការក្រុងភ្នំពេញទុកជាបានការនេះប្រធានអង្គចក្រមជំនុំជម្រះលោកខុនលៀងម៉េងសំអាងថា ដើម្បីបញ្ចប់បលល្មើសកុំឲ្យកើតជាថ្មីរសារជន់ជាប់ចោតទុកក្នុងតុលាការដើម្បីធានាសុវត្ថិភាពកុំឲ្យមានភាពជ្រួលច្របល់នៅក្នុងសង្គមគណៈមន្ត្រីពន្ធនាគារនាំលោកកឹមសុខទៅឃុំខ្លួនលោកកឹមសុខបានលើកឡើងថាមានគេឲ្យលោកសរសេរលិខិតទៅលោកហ៊ុនសែនដើម្បីជាថ្នូរបាននៅក្រៅឃុំប៉ុន្តែលោកថាលោកមិនក្បត់មនសិការរបស់លោកនោះទេ តែតងតំណាងកាលឡារបស់លោកកឹមសុខលោកមេធាវីគីតិចដែលតំណាងលោកហ៊ុនសែនបានចានចាស់ចំពោះការចាត់ប្រកាសនេះលោកគីតិចយល់ឃើញថាការនិយាយរបស់លោកកឹមសុខគឺមិនមានភ័ស្តុតាងនោះទេចំណែកលោកជួងជុងងីមេធាវីការវិក្រ័យលោកកឹមសុខថាការសម្ដែងរបស់សភាស៊ើបសួរសាលាឧទ្ធរណ៍គឺមិនសមហេតុផលលោកកឹមសុខត្រូវបានលោករស់ពីសិទ្ធិចក្រមស៊ើបសួរសាលាដំបូងសម្ដេចឃុំខ្លួនបណ្ដាអាសន្នពន្ធនាគារព្រៃសរកាលពីថ្ងៃទី15ខែកុម្ភៈធ្វើ
ដែលជាអ្នកសម្រាប់លោកកែមលីលោកត្រូវបានចាត់វិបត្តិបរិហាកេនិងញញុំឲ្យមានបញ្ហាវឹកវរក្នុងសង្គមទោះយ៉ាងណាក៏ដោយលោកមេធាវីជួងជំនីបានលើកឡើងថាលោកនឹងពិភាក្សាជាមួយលោកកឹមសុខបន្តទៀតដើម្បីប្រឹងសាទុកតការតឡាការកំពូលទៀតឬក៏យ៉ាងណា ស្ថានភាពមីយ៉ាន់ម៉ាក្រោមការដឹកនាំជាមួយឆ្នាំរបស់រដ្ឋាភិបាលស៊ីវិលមីយ៉ាន់ម៉ាបានផ្លាស់ប្តូរជាពីការដឹកនាំរបស់ពួកយោធារដ្ឋាភិបាលពាក់កណ្ដាលស៊ីវិលនៅឆ្នាំ2006គឺក្រោមការដឹកនាំរបស់លោកថេនសេនរៀបចំដោយពួកយោធានិងដឹកនាំរដ្ឋាភិបាលស៊ីវិលទាំងស្រុងនៅថ្ងៃទី30ខែមីនាឆ្នាំ2016ប្រាំមួយគឺលោកថេនសេនបានផ្ទេរអំណាចដល់សន្តិវិធីឲ្យលោកថេនចោជាប្រធានាធិបតី មកពីគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបន្ទាប់ពីគណៈបកនេះបានទទួលជាជំនះក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2015កន្លងទៅក្រុមការដឹកនាំថ្មីរបស់លោកថេនចោជាប្រធានាធិបតីនៅលោកស្រីអុងសានស៊ូជីជាទីប្រឹក្សារបស់រដ្ឋនិងជារដ្ឋមន្ត្រីការបរទេសរបស់មីយ៉ាន់ម៉ាគឺគោលនយោបាយការទូតមិនប្រឆាំងប្រទេសណាឬគ្រប់គ្រងប្រទេសណាមួយផ្នែកមុខនោះទេគឺមិនប្រកាន់អាមេរិកចិនឬរុស្ស៊ីឬមនោគមផ្សេងៗ
ដោយសារតែការបោះឆ្នោតរបស់ប្រជាជនក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីឡើងកាលម្នាក់របាយការណ៍ធនធានគី ADB បានបង្ហាញថានៅក្នុងឆ្នាំ 2006ប្រទេសមួយនេះបានជួបគ្រោះមហន្តរាយភ្លៀងធ្លាក់បង្កជាទឹកជំនន់បំផ្លាញផ្ទះនិងដំណាំអស់ប្រមាណជា30%ធ្វើឲ្យពលរដ្ឋប្រមាណជាជិតកន្លះលាននាក់រងផលប៉ះពាល់ យ៉ាងណាក៏ដោយ ADB បានបញ្ជាក់ថាស្ថានភាពរបស់ប្រទេសមួយនេះនឹងនៅតែរឹងមាំ
មូលហេតុមួយទៀតគឺមានចិនម៉ាបានប្រើកលយោបាយទម្លាក់ពន្ធលើប្រាក់ចំណេញដែលអាចទាក់ទាញវិនិយោគទុនបានច្រើន របាយការណ៍របស់ធនាគារពិភពលោកបានបញ្ជាក់ថាគិតត្រឹមឆ្នាំ2013ប្រទេសមីយ៉ាន់ម៉ាមានពលរដ្ឋសរុបជាង56លាននាក់ADB បានសិក្សាឃើញថាកម្លាំងសេដ្ឋកិច្ចរបស់មីយ៉ាន់ម៉ានៅឆ្នាំ2006មានប្រមាណកដោសញ្ញា4%និងសម្រាប់ឆ្នាំ2007មានប្រមាណកដោសញ្ញា3%នៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2007ធនាគារអភិវឌ្ឍន៍ ADB និងរដ្ឋាភិបាលមីយ៉ាន់ម៉ាបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងក្នុងការពង្រឹងរចនាសម្ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ារបាយការណ៍របស់ ADB ដឹងថារចនាសម្ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ាមិនទាន់គ្រប់គ្រាន់សម្រាប់ការបង្កប្រជាការងារស្រួលក្នុងការធ្វើប្រតិកម្មនៅឡើយទេគឺបណ្ដាលផ្លូវមានតែប្រមាណជា 40%រួមទាំងផ្លូវក្រាលថ្មចំណាយពលរដ្ឋប្រមាណជា 20,000នាក់ តាមជនបទមិនមានផ្លូវត្រឹមត្រូវប្រើប្រាស់ទេចំណែកសេវាដឹកជញ្ជូនតាមផ្លូវទឹកគឺមានតម្លៃខ្ពស់ទាំងអស់នេះជាឧបសគ្គក្នុងការធ្វើដំណើរនិងការធ្វើពាណិជ្ជកម្មក្រៅដូររបបរដ្ឋាភិបាលថ្មីប្រទេសនេះកំពុងទទួលបានដៃគូថ្មីៗនៃការអភិវឌ្ឍរបាយការណ៍របស់សហភាពអឺរ៉ុបបង្ហាញថាទំនាក់ទំនងរវាងអឺរ៉ុបនិងមីយ៉ាន់ម៉ាមានការកើនឡើងរួមទាំងការធ្វើពាណិជ្ជកម្មផងដែរគឺមានការដោះស្រាយសេដ្ឋកិច្ច ការវិធានទី1ខែមិថុនាឆ្នាំ2006សហភាពអឺរ៉ុបនិងរដ្ឋាភិបាលមីយ៉ាន់ម៉ាបានចុះកិច្ចព្រមព្រៀងមួយក្នុងការវិវត្តវឌ្ឍនភាពនៃដៃគូរួមគ្នាបច្ចុប្បន្នមីយ៉ាន់ម៉ាកំពុងចងដៃគូសំខាន់ក្នុងការធ្វើពាណិជ្ជកម្មក្នុងនោះការដោះដូរពាណិជ្ជកម្មជាមួយប្រទេសចិនជប៉ុនថៃនិងសិង្ហបុរី ក្រុមហ៊ុនឯកជននៅក្នុងស្រុករបស់ប្រទេសថៃត្រូវបានរដ្ឋាភិបាលជំរុញលើកទឹកចិត្តឲ្យវិនិយោគលើវិស័យចលនាទ្រព្យនៅក្នុងតំបន់មួយចំនួននៅប្រទេសមីយ៉ាន់ម៉ាទន្ទឹមនឹងការទទួលបានការប្រែប្រួលមុខមាត់ថ្មីនេះរដ្ឋាភិបាលថ្មីរបស់មីយ៉ាន់ម៉ាបច្ចុប្បន្នដែលកំពុងស្ថិតនៅក្រោមការណែនាំរបស់គណៈបកសម្ព័ន្ធជាតិដើម្បីបញ្ជាធិបតេយ្យនេះកំពុងប្រឈមមុខនឹងបញ្ហាជាច្រើនជាពិសេសមិនអាចបង្រួបបង្រួ
ដែលបានបង្ក្រាបការធ្វើទរណកម្មការរំលោភនិងសម្លាប់ជនជាតិរ៉ូហីងយ៉ាពីពួកយោធា អង្គការការពារសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិបានថ្កោលទោសនឹងហេតុការណ៍មកភៀសពួកយោធាមីយ៉ាន់ម៉ាដែលកំពុងសម្លាប់ប្រដាច់ពូជជនជាតិដើមភាគតិចទោះយ៉ាងណាក៏ដោយរដ្ឋាភិបាលមីយ៉ាន់ម៉ាបានធ្វើការស្នើសុំទៅកាន់សហគមន៍អន្តរជាតិដើម្បីដោះស្រាយបញ្ហានេះដោយសន្តិវិធី ចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពប្រាប់បានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍បរិយាកោជាទីមេត្រីតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ជូនអំពីសកម្មភាពនៅបរិយាកោបាទថ្ងៃនេះមកមួយរុស្ស៊ីបាទថ្ងៃនេះមកមួយទៀបភ្លឺឡើងដល់មកពីរហើយចាំបាទក៏បានងើបតាមមិនរងាវក្រោកឡើងដើម្បីធ្វើសេចក្តីរាយការណ៍នេះហើយនេះចាំបាទថាត់នៅឯរដ្ឋវីជីញ៉ានៅឡើយបាទមិនសល់មិននេះបានចូលទៅ ជួលលោកគ្រូពេទ្យដើម្បីឲ្យគេធ្វើការពិនិត្យត្រួតកាយសម្បត្តាធ្វើឆែកកាប់ធ្វើពិនិត្យមើលរោគាអ្វីៗកែងរោគមានរោគរោគដល់អង្គការរបស់ខ្ញុំបាទបាទឆែកមើលទៅក៏មិនឃើញមានអីទេបាទគាត់ថាគេលោកគ្រូពេទ្យសួរថាឯងទទួលទានទឹកអ្វីខ្ញុំបាទប្រាប់គេថាខ្ញុំបាទ ទទួលទៀនស្រាបៀរហើយនឹងវាងរូស្គឺវ៉ាញ់គឺស្រាទំពាំងបាយជូរមកមកខែមួយថ្ងៃប្រមាណដល់ប្រមាណកែវខ្ញុំបាទថាពីដល់មួយថ្ងៃឬក៏ពីរកែវនៅទំពាំងបាយជូរបាទមកទៀតពីរបីដងអញ្ចឹងទៅបាទតែគាត់អញ្ចឹងមិនអីទេល្អបាទទួតមើលបេះដូងក៏ឃើញថាចង្វាក់វាដល់ស្រួល ឆែកមើលសួតក៏ឃើញថាចង្វាក់វាដល់ល្អឆែកមើលក៏ឃើញថាគ្មានរោគាអ្វីឆែកមើលតិចគេថាល្អឆែកមើលការធ្វើ ATG ឯហ្នឹងគឺថាគេស្ទង់មើល
được ní đôi từng việc gì cái bà tử người tử mình trẻ đại gia tế với khúc ngày muốn trẻ làm điểm đại mũi lúc à sto tu vật bà đây có hôm trẻ đại bàn tích đó bà anh nghĩa trẻ ca thơm đá đấy bà bà prong đã sâu lúc chân kran được bà bàn phía khi nè đâm sơ ló phong nè liêng chàn phong nè chú trai can trả thơ phong cứ việc mình đại nè can ca nghĩa sọc grob trong đây sử dụng mình sâu chỉ là nà thế bàn thay bà thuế bàn thơ cứ ở tập ra bàn thuê mà mình ra mình thuê tê bà mình đăng kia thuê ấy tỏ ấy mà chồng tô bà cái này ruộng chám ta sẽ đáp mình chia mà mình chia ai thuê quân thần lốp thuê thì quân thần lốp ở ở đã đây thế này thế nó còn đã thế này thế nào chẳng từ mà phần lúc thế thuê tấu có phải nấu xong hán cho cả chẳng tự đại mà là nâng cơ ta chia cả nghiệp xong cái này nằm bay chui ở bà rèn cố miền ca đi dùm ra ក្បាលត្រូវបើកឡានចាប់ពីម៉ោង8ទៅទាំងក្រុនវ៉ាក្រុនដសាចាក់ថ្នាំពីមជុលធ្ងន់ធ្ងន់ក្តៅខ្លួនវ៉ាប្រឹកឯណែប៉ុន្តែមិនអីទេបើកណាថ្នាំនេះគេត្រូវអោយវាកម្រិតដៃកម្រិតជើងកម្រិតខ្លួនទៅវារត់បានស្រួលបាទសូមសង្ខេបសេចក្តីរាយការណ៍ទាំងប៉ុណ្ណេះឃើញថាសុខភាពរបស់ខ្ញុំបាទមិនមានការព្រួយបារម្ភអ្វីឡើយសូមលោកអ្នកជ្រាបខ្ញុំបាទអោខំសឿមរាយការណ៍ជូនស្រាប់ www.boreiangkor.nc.com/us